បញ្ញវន្តខ្មែរនៅក្រៅស្រុករិះគន់ថាប្រមុខរដ្ឋាភិបាលនៃប្រទេសកម្ពុជាបើកដៃឲ្យជនជាតិពីវៀតណាមរាប់លាននាក់ចូលស្រុកខ្មែរចូលតាមស្ថាប័នរដ្ឋខ្មែរព្រោះតែស្ដាប់រដ្ឋអំណាចក្រុងហាណូយពង្វក់ឡើងស៊ំត្រជារហូតដល់គិតលែងឃើញថានោះជាគ្រោះថ្នាក់គ្រោះអាសន្នដ៏ធំចំពោះទឹកដីខ្មែរទៅហើយ អ្នកវិភាគនយោបាយសង្គមនិងជាអនុប្រធានក្រុមប្រឹក្សាពិភាក្សានៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកកឹមសុខបានសរសេរលើគណនីហ្វេសប៊ុករបស់លោកនៅថ្ងៃទី 17 ខែមិថុនានេះថាសក្តាចូលចិត្តស៊ីសាច់ឆៅជារៀងរាល់ថ្ងៃហើយស៊ីមួយជីវិតដឹងតែពីឆ្ងាញ់មិនដឹងឆ្អាបនោះទេចំណែកមេដឹកនាំខ្មែរលោកហ៊ុនសែនប្រព្រឹត្តតែអំពើពុករលួយឡើងស៊ំឆ្ងាញ់នឹងការបង្ហិនបង្ហោចធនធានធម្មជាតិរហូតគិតលែងឃើញថានោះជាអំពើអក្រក់កម្មដូច្នោះដែរ លោកការប្រឆាំងតាមទំនឹងចិត្តក្រមរដ្ឋាភិបាលបច្ចុប្បន្ននេះការអះអាងនេះធ្វើឡើងដើម្បីរិះគន់មេដឹកនាំប្រទេសកម្ពុជាដែលត្រូវគេមើលឃើញថាហាក់ដូចជាមិនគិតគូរអំពីផលប្រយោជន៍ជាតិនិងប្រជាជនខ្មែរនោះទេតែបែរជាព្យាយាមការពារផលប្រយោជន៍បរទេសឈ្លានពានលើទឹកដីរបស់ខ្លួនទៅវិញលោកហ៊ុនសែនអះអាងកាលពីដើមខែមករាឆ្នាំ2026នេះថាក្រោយពីប្រទេសជាតិត្រូវបានរំដោះចេញផុតពីរបបប្រល័យពូជសាសន៍កាលពីថ្ងៃទី 7 ខែមករាឆ្
ពលរដ្ឋមានសិទ្ធិសេរីភាពពេញលេញឡើងវិញហើយប្រទេសជាតិទាំងមូលមានសុខសន្តិភាពនិងការអភិវឌ្ឍរីកចម្រើនគ្រប់វិស័យរហូតដល់សប្តាហ៍នេះទោះជាបែបនេះក្តីកាលពីខែដើមខែឧសភាឆ្នាំ2019លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរលិខិតមួយច្បាប់ដើម្បីចូលរួមរំលែកទុក្ខក្នុងពិធីបុណ្យសពមេដឹកនាំយោធាវៀតណាមដែលមានខ្លឹមសារថាចាប់តាំងពីឆ្នាំ1978មកមេដឹកនាំយោធាវៀតណាមបានជួយដល់ប្រជាជនកម្ពុជាយ៉ាងច្រើនជាទីបំផុតក្រុមអ្នកឃ្លាំមើលសង្គមរិះគន់ថាដើម្បីសងគុណវៀតណាមដែលលើកបន្ទប់លើកលោកបន្ទប់កាន់កាប់អំណាចជានាយករដ្ឋមន្ត្រីនោះគឺលោកហ៊ុនសែនបានយកទឹកដីខ្មែរនិងសម្បត្តិធម្មជាតិខ្មែរដែលមិនអាចកាត់ថ្លៃបានប្រគល់ឲ្យប្រទេសវៀតណាមកាន់កាប់យ៉ាងច្រើនជាទីបំផុតដូចជាការយល់ព្រមជាមួយភាគីវៀតណាមបោះពុំផែនទីបោនខ្នាត1លើ100,000មកជាផែនទីខ្នាត1លើ50,000វិញនិងចុងក្រោយមកនៅត្រឹមខ្នាត1លើ25,000ព្រមទាំងកំណត់ព្រំដែនបាន 88% កាលពីពេលថ្មីៗនេះដោយគ្មានការចូលរួមដឹងឮពីបកប្រឆាំងនិងអន្តរជាតិនានាដូចជាប្រទេសបារាំងជាដើមដែលធ្វើឲ្យវៀតណាមអាចឈ្លានពានព្រំដែនកម្ពុជាបន្តទៀតចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យហៅកាត់ថា SMD លើកឡើងនៅថ្ងៃទី17ខែមិថុនាឆ្នាំ2021នេះថាគ្មានផលប្រយោជន៍ណាធំជាងសន្តិសុខរបស់ប្រទេសជាតិនោះទេដូច្នេះដើម្បីរក្សាពលរណភាពទឹកដីរបស់ខ្លួនរដ្ឋាភិបាលប្រទេសកម្ពុជាត្រូវតែអនុវត្តយន្តការអន្តរជាតិដូចជាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសឆ្នាំ1991ជាដើមលើសពីនេះទៀតគឺត្រូវធ្វើមុខភាពកិច្ចព្រមព្រៀងខុសច្បាប់ជាមួយប្រទេសវៀតណាមជាបន្ទាន់ផងដែរ SMD បញ្ជាក់ថាការប្រើយន្តការអន្តរជាតិបែបនេះអាចឲ្យកម្ពុជានឹងអាចមានមូលដ្ឋានស្វែងរកយុត្តិធម៌សង្គមការពារសិទ្ធិមនុស្សលើកតម្កើងលទ្ធិប្រជាធិបតេយ្យនិងកសាងនីតិរដ្ឋរបស់ខ្លួនបានយ៉ាងពិតប្រាកដ។